នថ្ងៃបុណ្យផងនៅថតហើយហួងទៀតដល់សបាយបានផងដល់ឆ្នាំសបាយខ្លាំងសួស្តីអ្នកស្រុកបុណ្យភូមិទាំងអស់គ្នាបានមកលេងបុណ្យភូមិសប្តាហ៍ទី1ហើយនៅតោះមកមើលជាមួយនឹងសកម្មភាពផ្លែផ្លែក៏ដូចជាការកំសាន្តសប្បាយរីករាយនៅសប្តាហ៍ទី1មួយខ្ញុំទាំងអស់គ្នាហើយបន្ទាប់មកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីសកម្មភាពនៅក្នុងសប្តាហ៍ទី2ខ្ញុំចិត្តតែអាចរយអត់ទេស្អាតនៅឆ្ងាយចង់ណាមែនទៀតឲ្យចូលទីឲ្យចូលចាំចូលទៅណាចាយយើងទៅណាចាយអូយគ្រប់ប៉ុណ្ណឹងហ្នឹងកុំដឹងដែរទៅសាជីម៉ង271ហ្នឹងណានឹងជើអីចាយទៅបន្ធំបាទបងប្អូនទាំងអស់គ្នាអញ្ចឹងដូចចែកក្តឹបបាននិយាយអញ្ចឹងនៅសប្តាហ៍ទី2យើងធ្វើបន្ធំនៅផ្សារទំនើបជីបម៉ង271 Mega Mall ដែលអ្នកទាំងអស់គ្នាអាចមកលេងបានថ្ងៃទី3ទី4ទី5ទី6ខែមេសាឆ្នាំ2023សម្រាប់សប្តាហ៍ទី2នេះគឺរឹតតែអស្ចារ្យទៀតអ្នកទាំងអស់គ្នាព្រោះអីយើងធ្វើនៅផ្សារទំនើបជីបម៉ង271 Mega Mall ហ្នឹងគឺធំមែនទែនទីធ្លាដោយអ្នកទាំងអស់គ្នាបានឃើញខ្ញុំបង្ហាញអញ្ចឹងនៅទីនេះមានទាំងស្តង់លក់ម្ហូបមានទាំងផ្សារបន្ធំជាមួយនឹងលក់វត្ថុអនុស្សាវរីយ៍ផ្សេងៗរបស់ញ៉ាំឆ្ងាញ់ឆ្ងាញ់ជាពិសេសគឺមានកន្លែងថតរូបជាច្រើនថែមទៀតផងដែលអ្នកនរអស់គ្នាបានឃើញខ្ញុំបង្ហាញហ្នឹងណាហើយអ្វីដែលសំខាន់នៅចង់ប្រាប់មួយទៀតថាថ្ងៃនេះជាថ្ងៃទីខ្ញុំផុសវីដេអូនេះគឺថ្ងៃទី4ហើយអ្នកនរអស់គ្នាថ្ងៃទី4ទី5ទី6ខែមេសាគឺនឹងមានខនសឺតក៏ក្រោកឆាកទៀតហើយអ្នកនរអស់គ្នាកុំភ្លេចមកទាំងអស់គ្នាសប្បាយខ្លាំងណាកុំភ្លេចជួបគ្នានៅថ្ងៃទី3ទី4ទី5ទី6ខែមេសាឆ្នាំ2023នៅបុណ្យភូមិនៅផ្សារទំនើបជីបម៉ង271 Mega Mall